បាទសួស្តីបងប្អូនបាទអូខេបាទអូញាក់សាច់តែម្ដងបាទបងប្អូនប្រហែលជាអត់យល់ទេបាទគឺជាមួយនឹងអារម្មណ៍បែបនេះតើតើ fan បាទពិតប្រាកដចឹងបាទគាត់យល់ហើយគេបាទដៃគឺផងកែងផងជង្គង់ផងឲ្យចូលវាយអីផងបាទអញ្ចឹងនេះគឺដោយសារតែគាត់ជាអ្នកឲ្យទឹកបាទក៏ដូចជាអ្នកគ្រប់គ្រងសម្រាប់ក្លឹបសវណ្ណកូម៉ាអញ្ចឹងគឺពេលដែលកូនសិស្សនៅក្នុងក្លឹបបាទឬមួយក៏សិស្សរួមគ្រូនៅក្នុងក្លឹបឡើងប្រកួតគាត់នៅបោះបញ្ចុងបាទអញ្ចឹងបងប្អូនណាខ្លះបាទគឺដូចបាទជាមួយនឹងគាត់ខ្លះពេលដែលគេវាយនៅលើសង្វៀនយើងនៅខាងក្រោមនេះចេញកាយវិការបាទខ្លាំងជាងអ្វីទៀត